បាទពុកម៉ែបងប្អូនអ្នកខ្លះថាឬថានំចុកបុរាណខ្មែរនំចុកបុរាណខ្មែរធ្លាប់ឃើញគេលក់ឃើញគេចាប់ឃើញអីហើយប៉ុន្តែកន្លែងដែលគេធ្វើពុកម៉ែបងប្អូនមិនទាន់បានឃើញទេមែនអត់នេះឥឡូវមកមើលជាមួយខ្ញុំទាំងអស់គ្នាខ្ញុំរៀបរាប់ជាខ្ញុំដែលដឹងទីទួចមិនដឹងទីទួចទេខ្ញុំអ្នកធ្វើដែរខ្ញុំធ្វើមួយកាលខ្ញុំនៅរៀងទូចខ្ញុំធ្វើមួយប៉ាខ្ញុំម៉ែខ្ញុំគាត់នៅលក់នំបញ្ចុកឥឡូវនេះអានេះវាមានជាង4បងប្អូនមានជាង4នៅខាងនេះមានមួយដែរនេះមានមួយដែរខាងនេះមានមួយគូអញ្ចឹងវាទាំងអស់ជាង4ខាងនេះគេដាក់សូកដៃអញ្ចឹងបងម៉ែបងប្អូនអាហ្នឹងរបៀបគោលរយនំបញ្ចុកអាហ្នឹងកន្លែងជន់ចង្កឹតនំបញ្ចុករយអានេះពងហើយពុកម៉ែបងប្អូនខ្លះគេអត់ដែរឃើញកន្លែងរួយកន្លែងអីចឹងនេះគាត់ខានធ្វើយូរហើយឥឡូវគាត់ចាស់អស់ហើយចឹងគាត់លែងមានកម្លាំងធ្វើដូចមុនហើយឥឡូវគាត់អាយុរៀងច្រើនដែរហើយចឹងគាត់ឈប់ទៅវត្តទៅវាធ្វើបុណ្យធ្វើអីម្ដងគាត់ចាស់អស់ហើយឥឡូវនេះអានោះគេដាក់កងឈើមួយបដោយទៅអញ្ចឹងដាក់ឈើ2អាស័យ2ហ្នឹងភាគច្រើនប្រើអាស័យត្រូវក្តៅត្រូវអីវាអត់ភ័យណាអាស័យគឺឆ្វិតល្អដែរឥឡូវពុកម៉ែបងប្អូនចង់ស្គាល់ក្បាលជន់អត់គេជន់ជើងនេះក្បាលជន់ជើងនេះក្បាលជន់ជើងបាបុរាណពីមុនមកគាត់ធ្វើនំបញ្ចុកលក់នេះគេមានកន្លែងនេះកន្លែងទៅនេះមានជើង2ដូចអាមុខហ្នឹងមានជើង2ដូចអាមុខហ្នឹងហើយមានកន្លែងបដោយឈរជន់ហើយឥឡូវចំណែកមកមើលពីមុខម្ដងនេះខៅត្បាល់គាត់ធ្វើខ្លួនឯងប៉ាត្បាល់ជន់ម្សៅធ្វើនំចុកខ្មែរយើងនំចុកបុរាណខ្មែរដែលសង្គមយើងទទួលស្គាល់ថាម្ហូបខ្មែរស្លខ្មែរនំចុកខ្មែរហ្នឹងគឺដែលរបៀបបុរាណខ្មែរធ្វើដោយរបៀបខ្មែរអញ្ចឹងជន់ដូចរបៀបខ្មែរអញ្ចឹងស្វិតល្អនេះបងប្អូនអានេះកន្លែងជន់កន្លែងជន់យើងជន់ហើយរួចហើយយើងជើងខាងជន់នេះជើងខាងជន់នេះតើនេះបងប្អូនជន់ចឹងបងប្អូនពុកម៉ែបងប្អូនអាបដោយជន់ហ្នឹងនៅក្រោមហ្នឹងមួយនៅលើហ្នឹងមួយសម្រាប់เอาជន់ពេលយើងចង់ជន់ចឹងបងប្អូនយើងឈរលើនោះម្ខាងជើងខាងឈរលើហ្នឹងជើងខាងទៀតយើងជន់ទៅជន់ដូចខ្ញុំប្រាប់ចឹងបងប្អូនដល់ពេលជន់ចឹងទៅបាទជន់ចឹងហើយយើងប្រឡែងឥឡូវនេះយើងទៅមើលត្បាល់កិនជាមួយខ្ញុំនេះត្បាល់កិនកយើងមុនយកមកកិនកតាមដូចជាមកយប់ដៃឡើងយើងកិនវាឥឡូវនេះដៃវាអានេះដៃវាសម្រាប់ពុកម៉ែបងប្អូនពុកវាទៅយើងទាញយកទៅទាញមកទៅវាតែវាមានដៃវាសូកមួយផ្លាច់មកចងដូចយូរដូចទូនហ្នឹងពុកម៉ែបងប្អូនអានេះបើហូរដល់វាកិនមកហើយវាហូរចូលមកធ្លាក់មកនេះឃើញមាត់តវាហ្នឹងធ្លាក់ម្សៅមកតាមហ្នឹងរួចហើយយើងយកធុងមកតងបានចិញ្ចៀនម្សៅរួចហើយយកទៅចកត់ចម្រោះវាហើយបានគេយកទៅដាក់ជន់ក្នុងក្បាលវីដេអូខ្ញុំបង្ហាញមុនហ្នឹងពុកម៉ែបងប្អូនវីដេអូនេះខ្ញុំរៀបរាប់សក្ខែទេពុកម៉ែបងប្អូនព្រោះអីអត់មានរូបភាពជាក់ស្ដែងអញ្ចឹងខ្ញុំសក្ខែទេឥឡូវនេះបង្វែរមើលប៉ែនម្ដងយើងជន់ខ្លាយជាម្សៅអីអស់ហើយដូចវីដេអូមុនបង្ហាញអញ្ចឹងជន់ជាម្សៅជន់ជាអីហើយយើងដាក់ម្សៅចូលក្នុងហ្នឹងរួចហើយយើងលើកស្នូលយកស្នូលវាមកដាក់រុនហ្នឹងណាពុកម៉ែបងប្អូនដាក់ក្នុងហ្នឹងហើយលឹបរួចហើយអាលើនេះក្លៀកនេះវាមានអាស័យកងមួយយើងដាក់ពាក្យមកចកត់វាមនុស្សចកត់ដូចប្រើមនុស្ស2នាក់ម្នាក់អីចឹងតាមមេតុនមេធំមេតូចហើយអានេះរាន់ម្សៅចេញតែពេលយើងចកត់មកចេញយើងកំងរុនបាន
រុនវាចង់បានតែធំយើងចោះរៀងធំទៅរុនវាចង់បានតែទូយើងចោះទូចឹងពុកម៉ែបងប្អូននិយាយទៅពេលហ្នឹងគាត់ធ្វើស្នាដៃខ្លួនឯងគាត់ទិញពីគេទេពុកម៉ែបងប្អូនវីដេអូពូនេះមានតែប៉ុណ្្នឹងទេសូមអរគុណបាយបាយ